មានសួរមីងបាទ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 ចំមីង សូម review តិចបាទ ចា អ្នក ចា ស្រុកកំណើតនៅនឹងមែន ចានៅជើងភ្នំស្តុកហ្នឹងខ្ញុំនៅភូមិសំណាក់ ជើងភ្នំសន្ទុកហើយ ចា មីងរងថ្ងៃប្រកបការងារដែរ លក់បាយម្ហូបកំង អូលក់បាយម្ហូបនៅហ្នឹង ចា អូពុកម៉ែបងប្អូនគាត់អ្នកលក់បាយម្ហូបនៅហ្នឹងបន្តិចទៀតខ្ញុំនឹងសួរពលមានតាក់ទងនឹងភ្នំសន្ទុកទៅកាន់មីងណា ចា បាទឥឡូវនេះ follow បងមីងដឹងថាខ្ញុំចូលកម្មវិធីអត់ អឺអត់ដឹងដែរនឹងអូនគាត់ថាដឹងនៅពេលអូនមកមកហ្នឹងដើម្បីចង់ជួបខាងគង់ហៅ អូ ចា តាមរយៈយើងសបផ្សាយ ផ្សព្វផ្សាយ មកជួយគង់ហៅ ជួយកងហៅ បាទអញ្ចឹងគាត់ដឹង អត់ដឹងថាចូលផ្សព្វផ្សាយជួយកងហៅ តែចង់និយាយថាមិននឹកស្មានដល់បាទជួប អូ ចា អញ្ចឹងអញ្ចឹងអញ្ចឹងស្គាល់ខ្ញុំតាមរយៈបណ្ដាញសង្គមយូរឯណាមីង ខ្ញុំតាមតែខ្ញុំមើលទូរស័ព្ទចំភ័យអនឡាញហ្នឹងខ្ញុំមើល3ឆ្នាំហើយ 3ឆ្នាំហើយ ចា ពុកម៉ែបងប្អូនណា3ឆ្នាំហើយ ចាតែគាត់ថាខ្ញុំអត់ចេះឆាតគ្រឿងទិញហ្នឹង អូទិញតាមណាទិញតាមអនឡាញមកតាមផ្សារក៏បានដែរ ចា បាទបាទ ពេលខ្ញុំអត់ចេះឆាតអញ្ចឹងអញ្ចឹងខ្ញុំទៅទិញកន្លែងតុកមួយនៅតាមខ្នោះជាតិ អូអញ្ចឹងមីងបានទិញប្រើនៅនៅខ្នល់ជាតិនៅលើនៅលើមានដែរ មាន អូពុកម៉ែបងប្អូនខ្ញុំមកដឹងហើយជាបានម្ចាស់ brand តែអត់ដឹងថារបស់ខ្លួនឯងលក់នៅលើខ្នល់ជាតិខាងខាង មាន ស្រុកសន្ទុក មានព្រោះនៅនេះលក់ដាច់ដែរអូន អូ ចាព្រោះមានអ្នកប្រើច្រើនបើដូចជាមួយខ្ញុំប្អូនរូនមួយអីគាត់ប្រើ បាទបាទ OK អញ្ចឹងមីងជាអតិថិជនដែលមានបានផុសរូបក្នុង Facebook អត់ បាត់ដែរបានទេព្រោះបងអត់ចេះ បាទបាទបាទ ចាអត់ចេះ OK ពីតាមត្រង់ចា ស្ដាយស្ដាយ ចា បាទស្ដាយឥឡូវឥឡូវបងស្រីម្ដងបង ចាបង ស្គាល់ខ្ញុំយូរហើយនៅ ស្គាល់យូរហើយបង បាទ ឆ្នាំជាងហើយបង ស្គាល់មួយឆ្នាំជាងហើយហើយបងមានបានប្រើកំណត់សម្រាប់អត់ ចាបានប្រើកំណត់សម្រាប់ បានប្រើកំណត់សម្រាប់ ចា អូអតិថិជនទៀតឥឡូវសួរមួយទៀតមានបានផុសរូបក្នុង Facebook អត់ អត់បានទេបងតែគាត់បានតែប្រើ បានប្រើ ចា បងបងអត់ដឹងបើបានផុសរូបមកលៀនរឹងតែឯង ចាអត់ចេះផុសអត់ចេះអីទេ អូបងប្អូនណាស្ដាយស្ដាយ OK ឥឡូវគឺខ្ញុំសូមធ្វើការឆែក follow ណាបើសិនជានេះដោយសារមីងគាត់នៅចិត្តគ្នាពីរនាក់តែម្ដងគឺយើងឲ្យរួមគ្នាតែម្ដងបាទគឺទោះបីនេះក៏គាត់យើងឲ្យតែ20ម៉ឺនទេព្រោះអីក្នុង20ម៉ឺនយើងជូនម្នាក់តែដោយសារគាត់នៅជាមួយគ្នា OK តោះសូមសូមឆែកបាទមីង មើល ចំត្រៀមរួចស្រេចហើយហ្នឹង អូ បាទអូបងប្អូន follow រួចហើយបាទនេះបាទនិយាយរួមតើឲ្យតែកំណប់សម្រាប់បងណាបាទ follow ហើយ follow រួចហើយអញ្ចឹងទឹកប្រាក់បាទ20ម៉ឺនរៀលបាទ លឺសំឡេង7ទឹកប្រោ អាមទឹក បាទ ដាក់ជើមេឡើយ មានហើយគាត់អ្នកបើកខ្លួនឯង OK ពុកម៉ែបងប្អូនឥឡូវគឺមីងនិងបងស្រីគាត់ទទួលបានទឹកប្រាក់20ម៉ឺនអញ្ចឹងមីងចែកគ្នាពីអ្នកបងស្រីម្នាក់10ម៉ឺនណាបាទម្នាក់10ម៉ឺនហើយដោយសារតែកម្មវិធីរបស់យើងគឺយើងលក្ខណៈថានៅ2នាក់ក៏បានលុយតែប៉ុណ្្នឹងដែរអញ្ចឹងកុំកុំមកត្រាវគ្នាបញ្ចូលមកមកវីដេអូនឹងចូល10នាក់20ម៉ឺនចែកគ្នា10នាក់ បាទម្នាក់20000 បាទម្នាក់20000ឥឡូវគឺម្នាក់100000មីងព្រមអត់បាទព្រមអត់ឲ្យទេ ព្រម បាទបងព្រមទេ ចាប្រើ បាច់ថា10ម៉ឺនទេតែ5000ក៏ព្រមដែរតែបានឃើញមុខ អូពុកម៉ែបង បានជួបមុខចា គាត់អត់មានភាពលុបលុនចង់បានអីទេ ពិត បាទ OK ឥឡូវខ្ញុំសុំជូនទៅប្រាក់មីងម្នាក់អ10 10អ20ម៉ឺនចែកគ្នា20ម៉ឺនឥឡូវចេះពុកម៉ែបងដោយសារតែខ្ញុំបានមកដល់ភ្នំសន្ទុកហើយខ្ញុំចង់ឲ្យមីងរៀបរាប់បន្តិចតើតងភ្នំសន្ទុកដោយសារតែមើលឃើញទៅខ្ញុំខ្ញុំដឹងព័ត៌មានពីគង់ហើយគាត់ថានៅលើហ្នឹងគឺមានលក្ខណៈមានកន្លែងដើរលេងបាន90កន្លែងជាងមីង មានទាំងអស់96ព្រះអង្គពុទ្ធរូបនៅលើ ពុទ្ធរូប96ព្រះអង្គអូហើយមានកន្លែងខ្លះលើរៀបរាប់មើល ជាងគេគឺលោកតាក្រហមកនឹង មានអី គឺមានតាមពីដើមមក មានមានអីទៀត តាក្រហមកមានលោកគិទេពមានចន្ទរាយទលកៈ ច្រើន ចាហើយនឹងមានដងសងព្រេងហើយមានព្រះអង្គ4ទិសមានព្រះអង្គចូលព្រះនិព្វានធំនឹងមាន5ព្រះអង្គព្រះនេះព្រះអង្គទី1ប្រគប់សន្ធោព្រះអង្គទី2អឺកោដិគុំមនោព្រះអង្គទី3សមណឧត្តមចា បាទបាទ ព្រះអង្គទី4ប្រកាសសបោព្រះអង្គទី5ព្រះស្អាមត្រី បាទពុកម៉ែបងប្អូនហើយលើដំណឹងថាលើថាភ្នំសន្ទុកហ្នឹងគឺកម្មចដើឡើងលើភ្នំហ្នឹងมัน មាន809កម្ម 809កម្ម ចា អូយពិតជាខ្ពស់ពុកម៉ែបងប្អូនហើយខ្ញុំមិនដែរដឹងទេណាលើកទី1ទេ លើកទី1ដល់ម្ដង បាទដែលមកដល់ភ្នំសន្ទុកហើយតំបន់ទេសចរនៅទីនេះពិតជាស្រស់ស្អាត ចា ហើយសេវាកម្មទាំងម្ហូបអាហារអីឆ្ងាញ់ហើយល្អប្រសើររាក់ទាក់ក្តីស្រឡាញ់អញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងមានការមកចូលរួមបាទលេងនៅភ្នំសន្ទុកបានថ្ងៃនេះខ្ញុំយកលុយមកឲ្យហើយជួយផ្សព្វផ្សាយតំបន់ទេសចរទៀត ចាអរគុណ មីងមីងមីងសប្បាយចិត្តអត់បាទ សប្បាយ បាទ សប្បាយ បាទ សប្បាយមែនតើមិនមែនសប្បាយលេងសើចសប្បាយ អូបងបងស្រីអ្នកលក់ដែរ ខ្ញុំនៅលោកកែបោកហើយនឹង លោកកែបោកលោកចង្រិត ចា បាទពុកម៉ែបងប្អូនណាគឺមក មកថងគាត់ហ្នឹងអីគេ បាទ ថងថងយើងដាក់អីវ៉ាន់ម្សៅសម្រាប់ អូ ចា បាទ អូមានយកមកទៀត ចាយកមកបងយកមកនេះ អូដឹងមុនមានអីមានអីតែគាត់មើល Facebook គាត់ដឹងថាយើងមក OK បាទតោះ free ផលិតផលឲ្យគាត់ឥឡូវចេះ ចឹងចេះឆ្ងល់ អូ ថងនៅកង់ ម្នាក់មួយឈុតតែហ្មងបាទ ប្រើប៉ុណ្ណេះហើយអាចបន្តទៀត បាទបាទអ្នកមួយឈុតតែម្ដងបាទបងម្នាក់មួយឈុត free ផលិតផលកំណត់សម្រាប់បងកុំភ្លេចខុសមីងអត់យករង្វាន់40លានឈ្នះ40លាន ខាងខ្ញុំអត់ដឹងទេខ្ញុំឃើញគាត់ដើរកាន់ខ្ញុំស៊ូគាត់ដើរកាន់គេនឹងថប់ OK ចប់វីដេអូគាត់នឹងបានអ្វីដែលពិសេសកុំអាទៅណាបងបាទកុំទៅអាទៅណាដោយសារតែគាត់ជាអតិថិជនកំណត់សម្រាប់មានអ្វីដែលពិសេសជូនគាត់អញ្ចឹងអរគុណអរគុណមីងអរគុណបងបាទបាទសុខសប្បាយ ជូនពរអូន បាទ ភាពល្អហើយជូនពរអូនប្រូស៊ីកម្មពមានបានតទៅមុខ បាទមីងបាទបាទអរគុណបាទបាទបាទរៀបលាបាទបាទបាទ